ស្រៈភាសាខ្មែររបស់យើងមានប្រមាណទៅបងប្អូនយ៉ាងមានស្រៈអាស្អេស្អីអឺអូអូស្អើស្អឺស្អៀស្អេស្អែស្អៃស្អោស្អៅស្អុំស្អំស្អាំស្អាស្រៈអោស្រៈអេស្រៈអោបាទជាងអេស្មើនឹងអក្សរអណាបាទបងប្អូនអបាទយើងបងប្អូនមើលទាំងអស់គ្នាទៅនេះគឺជាស្រៈដែលយើងត្រូវសិក្សាបាទស្រៈខ្មែរបាទអញ្ចឹងនេះគឺមានខ្ញុំបានបែងចែកហើយគឺរវាងអក្សរអក្ខុសៈនិងខុសៈបាទយើងអអេអូអខុសៈសំឡេងខុសៈបាទឃើញទេបាទអេស្រៈអាអ៊ីអេស្អេដូចជាខេបានគួយើងសេគៀ K E A គៀបាទត្រអេ E E ដូចគ្នាត្រអី E I E Y I E Y ត្រអឺ O U ដល់តែជាខុសៈ O E ដល់ E U ខុសៈដល់ E U ដូចគ្នាស្រៈអូ O មួយទៀត U បាទ O A U O O O U ស្រៈ U O U ដល់ខុសៈទៅជា U O បាទស្រៈ O E U ដល់ខុសៈ O E U ដូចគ្នាស្រៈ O E U R ដល់ខុសៈ O E U R ដូចគ្នា E I E ហើយនឹង I E ស្រៈ A បាទស្រៈ A E E ស្រៈ A E E ស្រៈ I A I E Y ស្រៈ O O R O ស្រៈ អោ A O E U O ស្រៈ O M ស្រៈ M A M ដល់ខុសៈ O U M ស្រៈ M A M ខុសៈ O A M ដល់ស្រៈ A S E A E A H ដល់ស្រៈ O S O U S ស្រៈ S E S E S ស្រៈ O A S O ហើយខុសៈ O U S បាទចឹងយើងចំណាំទាំងអស់គ្នាអំពីស្រៈរបស់យើងបាទចំណាំថាព្យញ្ជនៈអក្ខុសៈប្រើជាមួយស្រៈអក្ខុសៈបាទអញ្ចឹងបានន័យថាព្យញ្ជនៈអក្ខុសៈបានថាពូអប្រើជាមួយអក្ខុសៈបានថាពពុអបាទអញ្ចឹងព្យញ្ជនៈពពុអត្រូវប្រើជាមួយនឹងពពុអដូចគ្នាប្រើនឹងស្រៈអដូចគ្នាចំណែកឯព្យញ្ជនៈខុសៈប្រើជាមួយស្រៈខុសៈបាទអញ្ចឹងព្យញ្ជនៈអក្សរត្រូវប្រើជាមួយនឹងស្រៈពពុអបាទពពុអអញ្ចឹងខុសៈជាមួយនឹងខុសៈអញ្ចឹងសង្ខេបបើខ្លីគឺខុសៈបាទអក្ខុសៈយើងត្រូវប្រើជាមួយនឹងអក្ខុសៈចំណែកឯខុសៈយើងក៏ត្រូវប្រើជាមួយនឹងខុសៈមិនអាចអក្ខុសៈប្រើជាមួយនឹងខុសៈបានទេបាទអញ្ចឹងនេះគឺជាឧទាហរណ៍ដូចជាឈ្មោះជាសុភ័ក្របាទជាសុភ័ក្រជាសុភ័ក្រជាជួវាពពុអអញ្ចឹងយើងត្រូវប្រើជាមួយនឹងពពុអដូចគ្នាបាទអញ្ចឹងពពុអដូចគ្នានេះ EA ជួ EA ជាបាទអញ្ចឹងជាសុភ័ក្រសដាក់ស្រោសុបាទ PH EA K អញ្ចឹងពពុអក៏យើងផ្សំគ្នាទៅអញ្ចឹងបាទឆាបាទឆដាក់ថាឆាបានន័យថាសំឡេងអប្រកបជាមួយនឹងពពុអគឺ A នេះបាទអញ្ចឹងឆា
Parida P A អក្សរផបាទ A R Rida Parida Parida យើងចំពោះឈ្មោះទាំងឡាយណាដែលបញ្ចប់ដោយអក្សរ T ត្រូវថែមអក្សរ H បាទឧទាហរណ៍ដូចជាឈ្មោះឈួនសារ៉ាប់បាទយើងនឹងដឹងហើយបងប្អូនទាំងអស់គ្នាបាទយើងមើលនឹងឈួនសារ៉ាប់បាទយើងកាលណាបញ្ចប់ដោយសរ T នេះយើងត្រូវថែម H បាទជាងសម្បត្តិក៏អញ្ចឹងដែរបញ្ចប់ដោយអក្សរ T បាត់យើងត្រូវថែម H មួយទៀតបាទមួយទៀតចំពោះឈ្មោះដែលបញ្ចប់ដោយបន្តក់ត្រូវថែមអក្សរព្យញ្ជនៈមួយទៀតបាទដូចឧទាហរណ៍ដូចច័ន្ទរៈស្មីអញ្ចឹងកាលណាបញ្ចប់ដោយបន្តក់យើងត្រូវថែម n មួយទៀតបាទចចាណច័ន្ទយើងបន្តក់យើងត្រូវថែម n ទៀតច័ន្ទរៈស្មីមួយទៀតដូចជាពាក្យកាន់សុវណ្ណដូចគ្នាកាន់សុវណ្ណឃើញទេ K A double N សុវណ្ណ V A double N បាទចឹងអូខេបងប្អូនសិក្សានៅសិស្សទាំងអស់គ្នា